និងទី3យើងផ្អែកទៅលើការកាន់កាប់រស់នៅជាច្រើនចំនួនរបស់ប្រជាពលរដ្ឋបាទពាក់ព័ន្ធទៅនឹងការប្រើប្រាស់ផែនទីដែលថ្មីៗនេះបុគ្គលមួយនៅក្នុងគណនី TikTok នឹងខ្ញុំឃើញថាបានបង្ហោះពន្យល់ថាបង្គោលព្រំដែនបោះចូលមកក្នុងទឹកដីកម្ពុជារាប់គីឡូហើយដែលគាត់យកផែនទី Google Map យកមកប្រើប្រាស់ខ្ញុំចង់បញ្ជាក់ជូនថាការធ្វើកិច្ចការព្រំដែនរវាងកម្ពុជាជាមួយប្រទេសជិតខាងមានវៀតណាមឡាវនិងថៃគឺយើងមិនអាចយកផែនទីណាក្រៅពីផែនទីដែលបន្សល់ទុកពីក្រមភូមិសាស្ត្រឥណ្ឌូចិនបារាំងដែលបានបោះពុំជាផ្លូវការហើយកំណត់ព្រំដែនរដ្ឋរវាងប្រទេសកម្ពុជាជាមួយនឹងវៀតណាមកម្ពុជាជាមួយនឹងឡាវនិងកម្ពុជាជាមួយថៃបាទអញ្ចឹងបន្តិចទៀតនេះខ្ញុំនឹងជូនទៅលោកស្រីបុរាដើម្បីបញ្ជាក់ជូនបន្ថែមអំពីបច្ចេកទេសក៏ដូចជាការប្រើប្រាស់ផែនទីมันអាចយកផែនទីណាមួយក្រៅពីផែនទីដែលជាមូលដ្ឋានដោយខ្ញុំលើកមិនទេគឺយើងធ្វើជាមួយវៀតណាមយកផែនទីបនមួយលើ 100,000 របស់ក្រមភូមិសាស្ត្រឥណ្ឌូចិនដែលបន្សល់ទុកឲ្យយើងហើយភាគីកម្ពុជាក៏ដោយវៀតណាមឯកភាពអនុវត្តប្រើប្រាស់ផែនទីនេះអញ្ចឹងខ្ញុំបានឲ្យក្រមបច្ចេកទេសបញ្ជាន់យកមូលដ្ឋានខ្សែផែនទីមរតកនេះហើយបញ្ជាន់ជាមួយនឹងខ្សែផែនទីដែលបង្ហោះដោយក្រុមហ៊ុន Google គឺអត់ត្រូវគ្នាទេបងប្អូនសូមពុកម៉ែបងប្អូនទាំងអស់ពិនិត្យមើលបន្តិចទៀតយើងនឹងបង្ហាញជូនថាតើខ្សែផែនទីដែលបង្ហោះដោយយកពីក្រុមហ៊ុន Google Map នេះតើវាស៊ីគ្នាឬក៏វាដើរហ្នឹងមិនស្របគ្នាមិនស៊ីគ្នាជាមួយខ្សែផែនទីដែលយើងយកធ្វើជាមូលដ្ឋានគឺខុសគ្នាប្រៀបធៀបទៅបន្តិចទៀតយើងនឹងបង្ហាញជូនហ្នឹងគឺខ្សែ Google Map ជាមួយនឹងខ្សែផែនទីដែលជាមរតកអាណានិគមនេះផែនទីបនហ្នឹងគឺខ្សែផែនទី Google Map ដើរចេញចូលចេញចូលបាទដូច្នេះហើយការងាររបស់បង្គោលព្រំដែនយើងមិនអាចយកផែនទី Google Map យកមកបោះបង្គោលទេណាទោះជាឧបមាថាភាគីម្ខាងចង់យកមកក៏ភាគីម្ខាងទៀតមិនទទួលស្គាល់ដែរគឺជាគោលការណ៍ច្បាប់អន្តរជាតិដាច់ខាតត្រូវតែយកផែនទីមូលដ្ឋានដែលបន្សល់ទុកពីអាណានិគមបារាំងក្រមភូមិសាស្ត្រឥណ្ឌូចិនបាទជាផែនទីគោលអញ្ចឹងខ្ញុំចង់បញ្ជាក់ជូនថាទាំងនៅក្នុងគណនី TikTok ការនិយាយហើយគាត់បំភ្លឺទៅដល់គាត់ថាគាត់បានចុះទៅមើលហើយគាត់ទៅមើលនឹងគឺគាត់យកខ្សែផែនទីរបស់ Google Map ចុចបាទវាមិនត្រូវគ្នាជាមួយនឹងមូលដ្ឋានខ្សែផែនទីរបស់យើងប្រើប្រាស់ក្នុងការកំណត់ព្រំដែនជាមួយប្រទេសជិតខាងទេ